តូនគោលយើងសាជាថ្មីម្ដងទៀតថ្ងៃនេះខ្ញុំធ្វើការ live ផ្ទាល់តម្លៃទីផ្សារមាសនៅលើកផ្ទាល់តែម្ដងយើងសង្កេតឃើញថាមាសម្សិលមិញហ្នឹងក៏វាបានចុះដែរឥឡូវវានៅក្រោម SMA នៅក្រោមខ្សែ SMA នេះមួយថ្ងៃវិញអញ្ចឹងវានឹងថ្ងៃនេះវានឹងពឹងថាចុះទៀតអាចចុះមកដល់ចំណុចនេះតាមថ្ងៃណាចំណុចនេះបាទចុះមកដល់ support វាសិនមុននឹងវា reaction ទៅលើទៅក្រោមអូខេនេះខ្សែ support វាឥឡូវយើងងាកមកមើល time frame ទូចវិញ time frame 4ម៉ោងអូខេវានឹងមកដល់កន្លែងនេះបាទវានឹងមកដល់កន្លែងនេះយើងអាចមើលដាក់វាជា line ក៏បានដែរដើម្បីយើងស្រួលមើលដើម្បីយើងងាយគូខ្សែ support resistance ណាគាត់ថានេះមកដល់ចំណុច support ហើយវាអាចឡើងមកដល់ចំណុចនេះត្បូងឡើយយើងមើល time frame ទូចវាអាចមកដល់កន្លែងនេះសិនយ៉ា4ម៉ោងហើយមួយថ្ងៃអូខេcandle អូខេមួយថ្ងៃវាអាចretest មកដល់ណាមុននឹងពេលវាមកក្រោមទៀតឬក៏ទៅលើវិញវា reaction ដល់កន្លែង support នេះសិនបាទយើងមើលមក4ម៉ោងយើងកំពុងតែមកហើយវាអាចមកដល់កន្លែងនេះនិយាយគូមិញហ្នឹងហើយចំណែក time frame 1ម៉ោងបាទ time frame 1ម៉ោងវាអាចរៀងគ្នាបន្តិចនេះធម្មតាឆ្លងកាត់ time frame ទីទួយសិនវាមុននឹងមកដល់ time frame ធំណានេះ time frame ទីទួយនៅកន្លែងនេះសិនវា reaction នៅកន្លែងនេះសិនមុននឹងមកដល់នេះគេលើយើងមើលមក candle វិញស្រួលមើលជាងអូខេអញ្ចឹងវាscenario ទី1គឺវាមកដល់នេះបាទមកដល់នេះបាទចំណុច33.74 32.74បើវា reaction មកដល់ហ្នឹងគោលដៅរបស់វាត្រូវមកដល់នេះមួយទៀតបាទវាត្រូវមកដល់នេះមួយទៀតនេះឥឡូវវារៀងវាចេញមកដល់នេះហើយវាឈ្មោះមកនេះហើយវា reaction នឹងទៅសញ្ញា candle វាឲ្យយ៉ាងម៉េចវាប៉ុន្តែតម្រង់វាមកខាងក្រោមជាងវានឹងមកទី2នេះបាទអញ្ចឹងហ្នឹងអញ្ចឹងហើយសម្រាប់ហើយឆាតមាសតម្លៃមាសថ្ងៃហ្នឹងគឺមានប៉ុណ្ណឹងបងប្អូនអាចចូលមើលទៅក្នុងហើយនេះបានប៉ុន្តែយើងសួរចូលថាចូលទីផ្សារកន្លែងណាយើងអាចចូលមកក្នុង15មីនុតប្រហែល5មីនុតប្រហែលណាស្ទីមកនេះវាធ្លាក់មកដល់ខ្លាំងហើយអាចចូល sell បាននៅកន្លែងនេះអាចចូល sell បានឡើយហ្នឹងនេះ sell បានហើយ sell មកហើយ target របស់វា take profit ទី1គឺនៅកន្លែងនេះ take profit ទី1គឺនៅកន្លែងនេះបាទ TP1 នៅចំណុច32មកមើលអត់ឃើញ32.4បាទ32.4ហើយ TP ទី2មាននៅចន្លោះ32.53បាទ32.53 TP ទី2ណា TP ទី2 32.53បាទបងប្អូនមើលក្នុង scenario ហ្នឹងមកអញ្ចឹងវាសារតម្រង់នេះមកខ្លាំងប៉ុន្តែវាអាច react នៅឡើងនេះតិចដែរ react នៅឡើងចន្លោះ SMA កណ្ដាលហ្នឹងមកខ្លាំង15នាទីគឺមកខ្លាំងហើយខ្លាំងអញ្ចឹងឃើញណានេះបើយើងមើលមួយទៀតមើល indicator មួយទៀត
okនេះវានៅក្រោមហ្នឹងខ្លាំងណាវានៅក្រោមSMA ហ្នឹងពេលនេះវាទៅមកទៀត5នាទី35ម៉ោងវាកំពុងទៅមកខ្លាំងអញ្ចឹងវាទី2ទី1នេះទី2ទី2នេះវាអាចនឹងមកមកចន្លោះទៀតមិនគាត់ថាវាមិនមកភ្លាមដូចតាមយើងគិតទេ forex នេះទី2ទី3នៅនេះប៉ុន្តែមុនមកហ្នឹងវាធ្វើឲ្យយើងភ័យឆ្លោះវាដែរណាប៉ុន្តែទម្រង់វាមកហ្នឹងហើយប៉ុន្តែយើងលេង forex គេច្រើនយើងភ័យឆ្លោះដែរហ្នឹងអញ្ចឹងវាធ្វើកាទី3គឺ32 23 32 23តែកាទី3ហ្មងបាទនេះវាមកហ្នឹងប៉ុន្តែមកភ្លាមសូមបញ្ជាក់អញ្ចឹងវាអាចមួយថ្ងៃពេញឬក៏អាចស្អែកវាថាមិនត្រូវទេវានៅដើររេរ៉វាហ្នឹងនេះទី2ទី3គឺហ្នឹងបាទមើលតាម scenario ហ្នឹងមកអូខេបាទអញ្ចឹងហើយវីដេអូថ្ងៃហ្នឹងមានប៉ុណ្ណឹងហើយកុំភ្លេចជួយចុចlike និង subscribe channel របស់ផងដើម្បីបានព័ត៌មានថ្មីៗទាន់ហេតុការណ៍អូខេអរគុណសូមជម្រាបលាបាទ